ាអញ្ចឹងគឺជួបជាមួយនឹងនាងខ្ញុំសម្រាប់ថ្ងៃនេះសម្រាប់មុខម្ហូបគឺចាសារ៉ាមន់សាច់គោចាចាមុខម្ហូបប្លែកទេណាចាចាអញ្ចឹងសម្រាប់គ្រឿងផ្សំមានដូចជាចាសាច់គោគឺ500ក្រាមខ្ទិះដូង1ចានចាស្លាប់ជាស្រេចគឺស្លាប់ស្ករត្នោតចាចិញ្ច្រាំកាពិស្លាប់មួយស្លាបព្រាចាហាន់ជាចំណិតរំដេងមួយដុំចាទី4គឺស្លឹកក្រូចសើចផ្កាច័ន្ទចំណែកឯសំបកឈើអែមចាអញ្ចឹងគឺចំណែកឯបន្ទាប់ពីផ្កាច័ន្ទហើយយើងមានចាសំបកឈើអែមហ្នឹងគឺមួយចំណិតចាចាចាស្លាប់ម្ទេសក្រៀម4ស្លាបព្រាចាចាចាប្រេងឆាសណ្ដែកដីលីង3ស្លាបព្រាបាយចាចាម្សៅស៊ុបមាន់អំបិល4ស្លាបព្រាកាហ្វេចាចាវិធីធ្វើគឺមុនដំបូងដាក់ប្រេងឆាចូលក្នុងឆ្នាំងទុកឲ្យក្ដៅបន្ទាប់មកដាក់រំដេងស្លឹកក្រូចសើចផ្កាច័ន្ទនិងសំបកឈើអែមចូលរួចហើយឆាវាមួយសន្ទុះទី2គឺយកខ្ទឹមសនិងម្ទេសចិញ្ច្រាំដាក់ចូលឆាបន្តទៀតឲ្យមានក្លិនឈ្ងុយចាំដាក់ស្ករត្នោតកាពិនិងខ្ទិះដូងដាក់មុនបន្តិចកូរវាបញ្ចូលគ្នាទី3បន្តមកគឺបន្តពីកូរវារួចហើយទើបដាក់អំបិលប៊ីចេងសណ្ដែកដីដាក់មុនបន្តិចចូលកូរវាមួយផ្លែតដាក់សាច់គោចូលកូរឲ្យរួចចូលកូរឲ្យចូលរសជាតិដាក់ចាដាក់ខ្ទិះដូងបន្ថែមបន្តិចទៀតរំងាស់ទុកមួយសន្ទុះសិនចាទី4គឺយកខ្ទិះដូងដែលនៅសល់ដាក់ចូលក្នុងដាក់ទុកមួយពុះចាដាក់ទុកមួយពុះយកសណ្ដែកដីដែលនៅសល់ដែលដាក់ចូលជាចុងក្រោយរួចជាការស្រេចចាអញ្ចឹងគឺសម្រាប់មុខម្ហូបថ្ងៃនេះគឺសារ៉ាមន់សាច់គោចាចាប្លែកណាចានិយាយទៅគឺរសជាតិមិនដឹងថាឆ្ងាញ់ប៉ុណ្ណាទេគ្រាន់តែមើលមុខម្ហូបគឺប្លែកប៉ុណ្ណឹងហើយចានិយាយទៅមើលទៅគឺតំណងថាបើសិនជាអ្នកអត់ទាន់បានញ៉ាំអីឃើញតែឃ្លានហ្មងចាលក្ខណៈថាឃើញមុខម្ហូបនេះហើយបើសិនជាយើងមានលក្ខណៈនំប៉័ងអីចឹងណាចាជ្រលក់ដូចជាការីអីចឹងក៏ម្យ៉ាងដែរចាព្រោះលក្ខណៈមើលទៅដូចការីដែរចាដូចការីសាច់មន់សាច់គោអីចឹងណាចាអរគុណឃើញថាពេលវេលានៅក្នុងកម្មវិធីក្នុងការជម្រាបជូនទៅកាន់ប្រិមត្តតនាសពតាមគតិថានៅក្នុងកម្មវិធីនីតិសម្រាប់ក្នុងសុខភាពហើយនៅរចនាកម្មវិធីយើងតែងតែមានជាមួយនឹងវិធីសាស្ត្រនៅក្នុងការចំអិនមុខម្ហូបក្នុងការជម្រាបជូនទៅកាន់អស់លោកអ្នកដែលតនាសពតាមគតិថាដែលយើងក៏លើកទៅមើលពេលវេលាក្នុងកម្មវិធីក៏បានមកដល់ទីបញ្ចប់ហើយក៏សូមអរគុណសម្រាប់ប្រិមត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតនាសពក្នុងកម្មវិធីយើងតាំងពីដើមរហូតដល់ចប់ផងដែរសូមគោរពជូនពរឲ្យទទួលបាននូវតែសុខភាពល្អសំណាងល្អគ្រប់ពេលគ្រប់វេលាជួបគ្នានៅថ្ងៃស្អែកចាស់តាមពេលវេលានឹងម៉ោងកំណត់ដដែលសម្រាប់ពីកម្មវិធីដែលមានវត្តមាននេះខ្ញុំទាំង3រូបនៅក្នុងកម្មវិធីផ្សាយក៏សូមអរគុណនិងសូមគោរពលា